តោះមួយមួយថ្ងៃដែរបាទគឺស្រោម iPhone យើងចូលស្តុកថ្មីទៀតណាបងប្អូនបាទដោយសារតែមួយរយៈនេះឃើញថាស្រោម iPhone យើងលក់ដាច់ខ្លាំងមែនទែនបងប្អូនដោយសារការផុស promote ទៅហើយក៏ស្រោមរបស់យើងចូលមកគឺសុទ្ធតែម៉ូដថ្មីថ្មីស្អាតស្អាតបាទចំពោះបងប្អូនដែលចង់ទិញស្រោម iPhone គ្រប់ស៊េរីហើយម៉ូដថ្មីរហូតបាទចំពោះហាងពូស្មីគឺ update នេះគឺចូលស្តុកថ្មីទៀតហើយគឺស្តុកតុកកាឡាអត់ច្រឡំតុកកាឡាបាទគឺស្តុកបែបតុក្កតា cute មេអំបៅបាទគឺចូលស្តុកថ្មីម៉ូដថ្មីទៀតហើយបាទចំពោះមួយមួយពូស្មីតែងតែមកទិញសម្បកស្អាតស្អាតជាពិសេសគឺម៉ូដ iPhone ពូស្មីផ្ដោតទៅលើ iPhone ខ្លាំងជាងគេតែម្ដងបាទហើយគឺតែង update ម៉ូដថ្មីថ្មីរហូតចំពោះទូរស័ព្ទ iPhone គ្រប់ស៊េរីបើថា iPhone 6 7 8 Plus 11 12 3 4 5 Pro Max ទេគឺមានទាំងអស់ចំពោះពូស្មីគឺ care មួយរហូតបាទដោយសារតែអ្នកណាជា fan ពូស្មីបែរគិតបានដឹងបងប្អូននេះគឺចូលគ្រប់ស៊េរីផងដែរបាទគឺជារូបមេអំបៅអានឹងអា case line ថ្មីបាទអា case line ថ្មីដែលខ្ញុំថតប៉ោនសមមិញបាទអានឹងរូបត្បូងបាទអាពួកអាត្បូងនេះគឺចូលដែរដោយសារតែពួកអាត្បូងនេះគឺពូស្មីលក់ដាច់ដល់ថ្ងៃផងដែរដោយសារតែម៉ូដវាស្អាតបាទហើយក៏មានស្រោម Oppo Vivo Samsung យើងក៏ចូលរៀងសំណំដែរវគ្គនេះបាទគឺមួយថង់ដែរថ្ងៃនេះគឺពូស្មីប្រហែលជារៀបហើយដោយសារតែវាគៀកចូលឆ្នាំហើយដូច្នេះប្រហែលជាដល់ចូលឆ្នាំគឺបងប្អូនយើងប្រហែលជាគិតមកលេងខេច្រើនហើយគិតនឹងមកទិញច្រើនពូស្មីក៏ត្រៀមបាទដោយបងប្អូនអត់ដឹងហើយចំពោះហាងពូស្មីគឺ update ស្រោមទូរស័ព្ទរហូតតែ iPhone Oppo Vivo ទេបងប្អូនបាទបងប្អូនតែងដឹងហើយវីដេអូពូស្មីគឺនេះស្រោមគឺមកទៅ cute គ្រប់ស៊េរីគ្រប់ model ស៊េរីចាស់ស៊េរីថ្មីបើថាស្រីចាស់ប្រុសស្រីទេឲ្យតែចូលមកហាងពូស្មីដឹងតែជាប់ចិត្តហើយបងប្អូនជាពិសេសគឺស្រោមដែលបងប្អូនរកទិញនៅកម្លាំងនៅកន្លែងហាងផ្សេងផ្សេងអត់មានពូបងប្អូនអាចមកសួរលេងបានហាងពូស្មីបាទដោយសារតែពូស្មីតែងតែយកចិត្តទុកដាក់ចំពោះអតិថិជនជានិច្ចបន្ថាក្នុងកលៈទេសៈទេសៈណាដែរគឺពូស្មីតែងតែមានបន្ថាម៉ូតយុវវ័យម៉ូតចាស់និយាយទៅឲ្យតែស្រោមទូរស័ព្ទបាទចង់និយាយថាម៉ូតចាស់ស៊េរីណាក៏មានដែរម៉ូតថ្មីស៊េរីណាក៏ពូស្មីមានដែរហើយសង្ឃឹមថាបងប្អូនជា fan ពូស្មីដែលធ្លាប់មកជួយទិញក៏នឹងដឹងហើយបងប្អូនបាទតោះថ្ងៃនេះវីដេអូពូស្មីក៏មានតែប៉ុណ្ណេះដែរបាទសូមបញ្ជាក់បង្ហាញមកដែរចំពោះបងប្អូនដែលចង់ទិញស្រោមទូរស័ព្ទថ្មីថ្មីបងប្អូនអាចមករកទិញបាននៅហាងពូស្មីលក់ទូរស័ព្ទដៃផ្សាររលួសផងដែរបាទ។